ក្មេងមកប្រជុំកាត់មាត់ញោកូនប្រុសដើមទ្រូង5ហាត់មិនដែលខ្លាចអ្នកណាជាងខ្លាំងដើរចេញពីភូមិក្មេងតូចចិត្តធំជាមួយប្រពន្ធអុយរ៉ាកាត់ក្នុងជីវិតមិនសើសម្បូរតែចិត្តមិនចោះចាំមិនដែលថយក្រោយដើរតាមក្តីស្រមៃដោយកម្លាំងខ្លួនឯងចង់ឲ្យអ្នកភូមិស្គាល់ឈ្មោះកូនព្រំអ្នកនេះមិត្តភាពស្មោះតែនៅជាប់ខ្លួនជួយគ្នាពេលលំបាកមិនបោះបង់គ្នាឈ្នះដោយសមត្ថភាពមិនមែននំណាតគិតយកកាត់ពីតងវើមិនមែនពាក្យអួតថ្ងៃណាសម្រេចក៏មិនភ្លេចដើមកំណើតចង្កាត់មាត់ញោនៅតែជាផ្ទះចូលលើឆាកដោយក្តីគោរពគ្រប់គ្នានេះជាដំណើររបស់ក្មេងតូចតែចិត្តធំដើរឆ្លងឧបសគ្គសំខ្លាយផ្លូវឆ្ងាយបែបដួងរឿងមួមមិនងាយបាក់បាយរៀនពីកំហុសដែលមិនខ្លាយជាខ្លាំងចំហ៊ានមួយនាំទៅក្តីសូបិនថ្ងៃអនាគតភ្លឺដោយកម្លាំងខ្លួនឯងមិនពឹងអ្នកណាតែពឹងលើការខិតខំក្មេងមកពីភូមិក៏អាចឡើងដល់កំពូលបើមានចិត្តស្មោះនឹងមិនបោះបង់ភ្លើពីដីក្រហមមិនមែនពេលវាមានតែចិត្តជុំធំជាភ្នំមិនងាយអរណាបបាក់បានញើសហូររាល់ថ្ងៃដើម្បីសូរសេរឿងថ្មីថ្ងៃនេះនៅក្រោមដីថ្ងៃសែកអាចភ្លឺដោយរាស្មីគេមកងាយកាមុនទៅជាបាត់ពីសៅធ្វើអស់រស់ស្នាមឈឺចាប់ខ្លាយជាកម្លាំងឲ្យខ្ញុំសូបន្តមិនចង់ធ្វើជាស្លេកលើអ្នកណាតែចង់ឈ្នះខ្លួនឯងរាល់ថ្ងៃកាន់តែខ្លាំងជាងមើលសិលមិញស្គាល់របស់ខ្ញុំមិនថាដល់កំពូលបំនៅតែគោរពតែកំណាត់ដដែលពីក្មេងប៉ុនណាក់ទៅជាសបិនធំមួយបើបេះដូងមិនចោះចាញ់គ្នានៅអ្វីអាចបញ្ឈប់ដំណើរនេះបានលើកដៃឡើងសម្រាប់អ្នកដែលកំពុងស៊ូកុំខ្លាចការលំបាកព្រោះវាជាផ្លូវទៅរកជ័យជំនះក្មេងមកពីចុងកាត់មាត់ណសំឡេងនេះនឹងបន្លឺឲ្យឆ្ងាយរហូតពីភពលោកស្គាល់ថាក្មេងទួយចិត្តធំមិនដែលចប់ចាញ់មិនថាផ្លូវវែងឬជួបបបប៉ុណ្ណាចង់ហៀបជុំនៅតែបន្តមិនញៀកក្រោយឡើយចង្កាត់មាត់ញោនឹងនៅក្នុងដែរដងជានិកកូនក្រុមអ្នកនេះនឹងសាងឈ្មោះដោយកម្លាំងខ្លួនឯងថ្ងៃណាសម្រេចនឹងត្រឡប់មកវិញដោយមោទនភាពឲ្យអ្នកភូមិនឹងពិភពលោកអាចនិយាយថាក្មេងតូចអ្នកនេះពិតជាធ្វើបានណែ